ទឹកជំនន់ទឹកភ្លៀងដែលធ្លាក់មកពីប្រទេសថៃតាមបណ្ដាយព្រំដែនកម្ពុជាថៃកាលពីពេលថ្មីៗនេះប៉ុន្តែមិនមានសន្ទុះខ្លាំងក្លាដូចឆ្នាំកន្លងមកទេកាលពីថ្ងៃម្សិលមិញស្ថិតនៅច្រកទ្វារអន្តរជាតិមុខទល់នឹងទំនប់ខៃដនក្រុងប៉ៃប៉ាត់ខេត្តបន្ទាយមានជ័យ ឯឧត្តមត្រីនរិនអភិបាលខេត្តបន្ទាយមានជ័យបានចុះជំនួយទឹកភ្លៀងដែលធ្លាក់មកពីប្រទេសថៃបន្តស្មើឆ្នាំកន្លងមកទេទឹកជំនន់លិចនៅក្រុងប៉ៃប៉ាតបណ្ដាលមកពីទឹកភ្លៀងផ្ទួនផ្ទួនទើបនឹងលិចតាមម្ដងខ្លះព្រោះប្រព័ន្ធលូស្ទះមិនបានអាចហូរបានមានសម្រាមច្រើនហើយសំណងក៏កើនឡើងជារៀងរាល់ឆ្នាំផងដែរឯឧត្តមអភិបាលខេត្តបន្តទៀតថានៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃសង្កេតឃើញកំពស់ទឹកជំនន់ទឹកភ្ល
ក៏ប៉ុន្តែថានៅតាមបន្ទាត់ព្រំដែនទឹកចំនួនទឹកភ្លៀងក្រាន់តែឡើងបន្តិចសម្រាប់ដំណាំស្រូវលូតលាស់បានល្អមិនមានដល់ខូចខាតដំណាំផ្សេងៗផ្លូវថ្នល់ខ្លះក្រាន់តែបានលិចតិចតួចបំផុតនៅក្នុងពេលនេះ